ลีตัวอย่างนี้จับดามเผยคล้วนบานสนาอ้อยองการนาโตบรรจุนกองตบหนึ่งปาราคาโยเทียบันแถมหมอกการประเทศระบอกล้วนกรอปีโรซีบานเวียโอแกรนการแต่คลังบ้องปอนจิตติกรบรอบานยังเงียบมือเมื่อประเทศโตโตในจวบประเทศโอแกรนจับดามมีการปลุยบารมหนึ่งจับดามเผยจมพูประเทศระบอกล้วนมาสั้นจีมีการกรุบกรุ่มโดยโยเทียโรซีจมพูประเทศโอแกรนแมนតាប្រទេសជិតខាងមួយណាខ្លះដែលនឹងទទួលរងគ្រោះពាក់ព័ន្ធជាមួយនឹងការចងបាននឹងការឈ្លានពានអំពីសំណាក់រុស្ស៊ីធ្វើឲ្យសកលលោកនឹងបានត្រឹមតែដាក់ទណ្ឌកម្មសេដ្ឋកិច្ចទៅលើអសរាជនជាន់ខ្ពស់និងសិទ្ធិរបស់រុស្ស៊ីតែប៉ុណ្ណោះនឹងក៏ដូចជាដាក់ទណ្ឌកម្មទៅលើរុស្ស៊ីប៉ុន្តែมันអាចធ្វើអ្វីបានក្រៅតែពីរឿងនឹងនោះទេហើយនឹងការព្រមានយ៉ាងណាក៏ដោយចំពោះរុស្ស៊ីនឹងនៅពេលដែលព្រមានទៅកាន់ប្រទេសធំៗទាំងនោះប្រទេសទាំងនោះបានត្រឹមតែលុបចូលទៅវិញដោយមិនមានការឆ្លើយតបអ្វីឡើយយើងងាកមកមើលវិលនីញូលប្រទេសអាល្លឺម៉ង់នឹងបញ្ជូនប្រព័ន្ធការពារដែនអាកាសរបស់ខ្លួនឲ្យសហរដ្ឋអាមេរិកនិងបញ្ជូនកងទ័ពបន្ថែមនិងពាក់កណ្ដាលដោយរថក្រោះបំពាក់ដោយរថក្រោះទៅកាន់ប្រទេសលីទុយអានីហើយចំពោះមុខស្ថានភាពដ៏ប្រថុយញុញនិងផុយស្រួយនៃសង្គ្រាមរវាងរុស្ស៊ីនិងអ៊ុយក្រែនកំពុងតែកើតមានឡើងយ៉ាងលឿននិងឆាប់រហ័សនេះបើយោងទៅតាមរដ្ឋការពារជាតិលីទុយអានីដែលដកស្រង់ចេញពីការផ្សាយទីភ្នាក់ងារសារព័ត៌មាន Reuters នៅក្នុងថ្ងៃទី5ខែមីនាឆ្នាំ2022ថ្លែងប្រាប់អ្នកសារព័ត៌មាននៅថ្ងៃសៅរ៍នេះរដ្ឋមន្ត្រីការពារជាតិលីទុយអានីលោកអាវីដាសអនុសាអូស្ការលោកបានបញ្ជាក់ទៀតថាប្រទេសហូឡង់នឹងបញ្ជូនកងទ័ពបន្ថែមទៀតឲ្យមកចូលរួមធ្វើសម្ពយុទ្ធយោធានៅក្នុងប្រទេសលីទុយអានីដែលក្រុងនឹងធ្វើឡើងនៅក្នុងខែមីនានេះផងដែរប៉ុន្តែលោកមិនបានបញ្ជាក់លម្អិតពីអ្វីក្រៅតែពីរឿងការពីជាតិនោះទេដោយគ្រាន់តែការបង្ហើបនេះគឺបានបង្ហាញឲ្យឃើញថាការដាក់ពង្រាយកងទ័ពបន្ថែមនេះនឹងធ្វើឡើងដោយកងទ័ពបរទេសរបស់ NATO ចូលរួមដែលកំពុងតែឈរជើងនៅលើទឹកដីរបស់ទុយានីនឹងកើតឡើងរហូតទៅដល់3000នាក់នៅក្នុងពេលបច្ចុប្បន្នគឺទៅដល់4000នាក់ត្រឹមចុងខែមីនាខាងមុខនេះលីទុយានីគឺបានស្នើទៅអង្គការ NATO បញ្ជូនកងទ័ពនិងបរិការយោធាបន្ថែមមកកាន់ប្រទេសរបស់ខ្លួនក្រោយពីរុស្ស៊ីកំពុងតែវាយលុកចំពោះអ៊ុយក្រែនពីព្រោះថាលីទុយានីក៏ជាប្រទេសមួយស្ថិតនៅក្បែរនោះដែរហើយក៏ជាគោលដៅបន្ទាប់របស់រុស្ស៊ីអាចនឹងធ្វើការឈ្លានពានចំពោះលីទុយានីយ៉ាងណាក៏ដោយចំពោះរុស្ស៊ីកំពុងតែវាយលុកអ៊ុយក្រែនយ៉ាងខ្លាំងក្លាចំពោះលីទុយានីក៏ដូចជាប្រទេសនៅក្នុងតំបន់អឺរ៉ុបក៏មានការព្រួយបារម្ភយ៉ាងខ្លាំងខ្លាចលោកពូទីនវាសង្គ្រប់ទៅលើបណ្ដាប្រទេសតូចៗរបស់ខ្លួនបន្ថែមទៀតនោះដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននៅព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe និង Like